Okay, សូមជម្រាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបដែលយើងធ្វើថាយើងធ្វើយើង design វីដេអូនៅក្នុងកម្មវិធី Cinevica អញ្ចឹងហើយគាត់ថានៅលើនេះវាមានចលនាអូខេឬក៏រូបភាពហ្នឹងយើងសម្រាប់ធ្វើរូបភាពវីដេអូយកទៅដាក់នៅលើវីដេអូរបស់យើងជាច្រើនណាបាទនៅពេលដែលយើងចាប់ទាញវីដេអូយើងគ្រាន់តែយកវាមកដាក់នៅលើហ្នឹងតែម្ដងគឺវាជាប្រភេទរូបភាព PNG បាទនៅក្នុងកម្មវិធី Cinevica គឺយើងអាចធ្វើរូបភាព PNG ប៉ុន្តែវាមានចលនាយើងអាចយកទៅដាក់នៅលើវីដេអូផ្សេងផ្សេងបាទគាត់ថានៅលើវីដេអូនេះខ្ញុំបានយកធ្វើនេះអូខេអញ្ចឹងដល់យើងមានវីដេអូជាច្រើនអញ្ចឹងបងប្អូនគ្រាន់តែយើង design នៅហាលក្ខណៈ thumbnail តែនេះវាលក្ខណៈ PNG វាលក្ខណៈដើរទៅលើវីដេអូហ្នឹងអញ្ចឹងយើងធ្វើវាឲ្យហើយនៅពេលដែលយើងចាប់ទាញវីដេអូហ្នឹងគឺយើងអាចប្រើវាបានតែម្ដងបាទនៅលើ digital លើ file នេះអញ្ចឹងអូខេអញ្ចឹងដើម្បីអាចធ្វើបានបន្ទាប់ពីបងប្អូនធ្វើការ design រួចរាល់ហើយនេះគឺខ្ញុំនឹងធ្វើការ render ឲ្យបងប្អូនមើលបាទខ្ញុំធ្វើការបំលែងវាទៅជាប្រភេទវីដេអូប៉ុន្តែវាជាវីដេអូអត់មាន background PNG អូខេអញ្ចឹងដើម្បីឲ្យបំលែងបានគឺបងប្អូនចូលមកកាន់ file ហើយបងប្អូនយកថា render ហើយ background ហ្នឹងគឺយើងយកពណ៌ខ្មៅធម្មតាយើងមិនដាក់ background អីទេគឺយើងទាញមកយើងធ្វើវាតែម្ដងបន្ទាប់មកកន្លែងនេះគឺបងប្អូនជ្រើសរើសថា quick time ចំពោះ quick time ហ្នឹងនៅលើខ្ញុំសូមបញ្ជាក់ផងដែរថានៅលើកម្មវិធីCinevica Pro នៅពេលដែលបងប្អូនតម្លើងមកភ្លាមគឺវាអត់មានទេអញ្ចឹងបងប្អូនត្រូវតម្លើងកម្មវិធីហ្នឹងកម្មវិធីហ្នឹងគឺខ្ញុំបានធ្លាប់តម្លើងធ្លាប់បង្ហាញវីដេអូហើយពីរបៀបនៃការតម្លើងហើយនិងរបៀបនៃការប្រើវាអញ្ចឹងបងប្អូនអាចទៅមើលវីដេអូចាស់ដែលខ្ញុំបានធ្វើហើយនៅទីនេះពេលយើងចុចកន្លែងនេះមកយើងតម្លាក់យកអីគេយកប្រភេទវីដេអូទំហំវីដេអូរបស់យើងវាមានរហូតដល់3មេវីដេអូនេះអញ្ចឹងយើងយកមកទៅខ្ញុំយកត្រឹម1មេឬក៏បើបងប្អូនមិនពេញចិត្តទៅលើណាមួយទេគឺបងប្អូនចូលមកខាងក្រោមនេះបាទអានេះយើងសូមយកខាងក្រោមនេះដើម្បីធ្វើការ customize ទៅលើ template របស់វាអូខេតបពីដល់កន្លែងទឹកមកនៅទីនេះបាទមើលនៅទីនេះនៅទីនេះវាមានកន្លែងយើងគ្រីសមក include video នេះកន្លែង frame នេះគឺបងប្អូនយកទំហំ high quality វាគឺខ្ញុំយក1080x720ហើយនេះគឺវីដេអូ format នេះយើងរើសមកវីដេអូ format នេះអ្វីដែលចំណុចសំខាន់នៅក្នុងវីដេអូ format គឺយើងយកវាជា PNG អូខេបងប្អូនគាត់ជាស្គាល់ថា PNG គឺជាអ្វីហើយគឺជារូបភាពដែលវាអត់មាន background នៅក្នុងវីដេអូនេះគឺវាអត់មាន background ដែរបើសិនជាយើងយកពាក្យថា PNG អូខេខ្ញុំយកជាប្រភេទ PNG ហើយនៅកន្លែងនេះបងប្អូនរើសទំហំប៉ុន្មានក៏បានដែរយើងរើសធំក៏បានតូចក៏បានដែរកន្លែងវីដេអូនឹងគឺយើងបញ្ចប់ប៉ុណ្ណឹងបន្តមកទៀតគឺបងប្អូនយកថា Oyo កន្លែង Oyo នេះសំខាន់ណាស់ពេលដែលយើងយកអានេះទៅធ្វើជាវីដេអូ background ជាប្រភេទ PNG ដែលមាន background គឺបងប្អូនត្រូវដក Oyo វាចេញអញ្ចឹងបើសិនជាយើងកាត់តតមាន Oyo ទេគឺអត់បញ្ហាទេអញ្ចឹងបងប្អូនដកគ្រីកន្លែងយកដក include វាចេញមកបាទតោះមកយើងមើលរួចរាល់អស់ហើយយើងចុច OK មកបាទតោះពីយើងចុច OK នេះគឺវានឹងបង្កើតនេះមួយមេកាមេមួយមេនេះហើយវីដេអូវាដាក់សញ្ញាគេផ្កាយនេះអញ្ចឹងហើយកន្លែងនេះខ្ញុំដាក់ឈ្មោះឲ្យវាមកអញ្ចឹងថាខ្ញុំដាក់ thumbnail background អញ្ចឹងខ្ញុំសេតែប៉ុណ្ណឹងទេបាទបន្តមកកន្លែងនេះពេលដែលយើង customize ទៅលើវាហើយបងប្អូនគ្រាន់តែចុចពាក្យថា render មកគឺវានឹងបំលែងហើយបាទវានឹងបំលែងទៅជាប្រភេទfile រូបភាព PNG អញ្ចឹងយើងរង់ចាំរហូតដល់វាបំលែងចប់អូខេវាបំលែងចប់ហើយនេះខ្ញុំអាច open នៅកន្លែង folder ដែលវាទុកហើយក៏បានដែរបាទនេះគឺរូបភាពនេះខ្ញុំ copy វាមកដាក់នៅលើអូខេនៅលើ desktop បាទបងប្អូនបាទនៅលើ desktop អូខេដាក់នេះបើឥឡូវខ្ញុំធ្វើការបិទនៅកម្មវិធី Cinevica ចោលមិនឲ្យខ្ញុំថាធ្វើទៅខ្ញុំបើកកម្មវិធី Cinevica សោះថ្មីបាទតាមតោះខ្ញុំបើកសោះថ្មីហើយឥឡូវគឺខ្ញុំចាប់ទាញវីដេអូនេះចូលចុះអូខេខ្ញុំចាប់ទាញវីដេអូនេះបញ្ចូលបាទខ្ញុំចាប់ទាញវីដេអូនេះបញ្ចូលបន្តមកទៀតខ្ញុំ insert នៅវីដេអូ track មួយ
បាទហើយទីនេះខ្ញុំអាច open file មកដាក់ក៏បានដែរខ្ញុំ open file ចេញពី desktop មកនេះគឺនៅ background នេះបងប្អូនមើលទៅគឺវាអត់សយទេវាអត់សបង្ហាញយើងទេយើង open វាមកប៉ុន្តែនៅទីនេះគឺវាបង្ហាញបងប្អូនចាប់ទាញវាមកអត់យើងទាញវាវែងមកឃើញវាបង្ហាញប៉ុន្តែវាបង្ហាញហ្នឹងវាថ្មីវាបាំងនៅលើវីដេអូនេះសារផ្នែកដល់សម្រាប់ចេះដូច្នេះអញ្ចឹងវាបាំងនៅលើវីដេអូហ្នឹងដើម្បីកុំឲ្យបាំងលើវីដេអូហ្នឹងបងប្អូនយកកន្លែងនេះនេះវាដាក់ alpha នេះបាទ compositing mode នេះចុចនៅលើវាហើយបងប្អូនយក screen មកអូខេហើយពីយក screen ទៅវាចំសិនត្រង់នេះចូលចិត្តចំសិនបាទឥឡូវខ្ញុំចាប់ទាញវាធំតិចដើម្បីបងប្អូនឃើញបងប្អូនឃើញអញ្ចឹងវាលោតនៅលើ screen ហ្នឹងហើយយើងអាច play ដល់ទៅលំជិះចេញមកណាចេញមកទៅមើលផងចូលមកពីស្ដាប់បាទនេះយើងអាចឆ្នៃអសទៅជាពណ៌ណាដែលយើងស្រួលមើលទៅអូខេនៅក្នុងវីដេអូខ្ញុំចប់ចប់ប៉ុណ្ណឹងហើយបងប្អូនអាចមើលបន្ថែមតទៅវីដេអូផ្សេងៗទៀតនៅក្នុង channel YouTube របស់ខ្មែរនៅលេខទាំងអស់គ្នាបាទអរគុណសូមជម្រាបលា